Xong chơi những cô chó. Ông nhập ra bậc cam to cái chấm nà ca này tệ vị thi xã nà ca một nâng đào vị thi ca từ xã bình nhà đã bay xuống xã xây ông nhập ra xong ở chấm riệp đào đang mà đang rập đào vị ni clan phít nâng romam yon tha lục từng pi ai tập lập từ căn lùm nơi than đã bỏ lục bình ban hai hai ông nhập ra có bằng quạp ông ông có phết còn pi xã xây nâng nẹt chấm niến sầm lốp rùa chặt chay nông ca điệp chom ca vừa từ lốp rồi đang mình đang rớt bạ vinh đi trong pi rùm đi rồi từ căn lâm nơi than rồi bạc quạt vinh sụt buồn phong cho hay đang mình đang rớt bạ vinh đi trong pi rùm đi nâng ông nhầm rẻ nâng thôi ca có hai một châu rùm sạm nà cá tầm nông chỉ mình ai bộ phật tự ban được nông sắp đặt cõi ti, cứ tầm nông chỉ ai thuê bán nơi đầm năm pi bốn đập pi, ai cả phải chạy chạy lẹ, nông ca có hai pi nà núc ông chỉ biết nâng cầm nót pi về lía hay nâng chu nằm nâng nông cả lặng nông ca về lía xong trộm, chỉ bàn to ông chỉ biết xong cùn về thì cả từ xã ra địa nhá đâm bay bàn to cả tăng sầm nua chấm po xã xây long đã lên xong chơi nhỉ? Mr. President, if I could just before, obviously has been a little bit difficult to proceed with the examination, and I will try to move it along as quickly as we can. But I did want to advise the court at this point that we do expect we will need some time tomorrow morning to finish, given the difficulties with doing the video questioning. So I would ask at this time whether we may be provided that time so we can plan to go probably until mid-morning tomorrow, if that is acceptable to the court. Xong anh chơi bật to hay bánh hà ni ông mánh ban đầm nàng xã bề nhà ông đã chết các bạn lực lượng bánh hà ni đây đây ông nhìn đây các bông tay bà mờ mờ đây thà ta giật thà nạc ni nâng miền là tập hiệp giang đôi mình đây phần tay ông nhìn đây tập hiệp phía kỳ nâng thà thiên đại chuẩn đội hơi thà kịp hèn cá cứ dương thư mùi ngày còn lạ vì ngày ni từ ngày sai phần tay để xa bánh hà sọc tập hiệp bánh hà bà chạy cái ti nâng này bộ quan thao tu nâng bánh hà bộ bré chẳng dừng bàn cung rồi hơi thà bà thưa mình toàn thế dừng đường cung thưa bà to từ ngày sọc tiền được như này cả đây về biển liền nó cứ ai cho bà to từ ngày ai cầm rất bằng màn nó cứ ăn chấm đây nâng chấm đẹp chun bà chạy bà thèm nơi xìu ní rồi còn từ ngày ai chạy mà đòn vì phù hợp bánh há được chia dừng bàn vô đăng hay đạp bàn đang ngọc này hay xong chơi bà to cho Thank you, Your Honor. Sum okun lok prathean. Mr. Long Nguyen, before we talk about the period when you returned to Cambodia, two more questions regarding the radio station. First question is, who drafted the materials, the messages that were broadcast on the Funk radio from Hanoi? ก็อย่าจ้างวางโดยเฉพาะก็ได้เรียบจองมานั่งถือไม่อ่อยสายอ่อยดาอ่อยจุ่นหัวดา
Do you know, was there any communications between the radio station in Hanoi and the leaders of the resistance who were located in Cambodia at the time? Could you tell us about the instructions that you just mentioned? What type of instructions? សេចក្តីណែនាំឬក៏ការណែនាំនេះហើយគេណែនាំបែបម៉េចដែរI'm not sure if you heard my question, Mr. Longren. My question is, what type of instructions were received from the leaders in Cambodia? How did you know that instructions were being provided by leaders in Cambodia to the radio station? សូម្បីតែអត្តបទនឹងក៏យ៉ាងដែរអត់មានសរសេរនៅហាណូយទេសរសេរពីស្រុកពីក្នុងប្រទេសនេះទៅហើយផ្សាយអត្តបទនឹងទៅហាណូយទៅឲ្យវិទ្យុDo you know who it was in Cambodia who was preparing the messages to be broadcast on the radio? ខ្ញុំមិនអាចដឹងបានទេពីព្រោះនេះវាជាការងារទៅខាងក្រមវិទ្យុដែលនៅខាងក្នុងប្រទេសខ្ញុំគឺគ្រាន់តែទទួលអត្ថបទទៅជាអសរសម្ងាត់ឬជាលេខសម្ងាត់ហើយត្រូវបកលេខសម្ងាត់ហ្នឹងឲ្យទៅជាភាសាខ្មែរយើងងាយគេអានThank you. What areas did the radio station broadcast to? What areas or what countries did you broadcast to?ទៅកាន់ប្រទេសណាខ្លះដែរឬកាទៅកាន់តំបន់ឬក៏ផ្នែកណាខ្លះដែរវិជូនរបស់តែផ្សាយទៅក្នុងប្រទេសផងហើយផ្សាយទៅក្រៅប្រទេសផងDid you broadcast to Cambodia? តើវិទ្យុនោះបានផ្សព្វផ្សាយសម្លេងមកកាន់ប្រទេសកម្ពុជាដែរឬទេ? បានបានផ្សាយជាតាមកំពូលដោកមកទីកម្ពុជាវិញ។
មែនតើអត្ថបទសេនៅប្រទេសកម្ពុជាក៏ប៉ុន្តែដល់ទៅផ្សាយជាកម្ពុជាលោកគឺផ្សាយពីហាណូយមកAnd do you know, did you broadcast to all of Cambodia or just to the liberated, liberated zones? ទូទាំងប្រទេសកម្ពុជាតែម្ដងឬគ្រាន់តែផ្សព្វផ្សាយមកកាន់តំបន់រំដោះតែប៉ុណ្ណោះ? អានឹងវាតាក់ទងទៅនឹងការដែលអត្ថបទដែលសរសេរពីក្នុងទៅនឹងថាម៉េច?យកកាលតាក់ទងពីរឿងឧបភាថារឿងរៀបចំសាកអានឹងគឺថាផ្សាយមកក្នុងវិញក៏រៀបនិយាយពីរឿងផ្សាយពីរឿងនេះរៀបចំសាកហ្នឹងដែរWhat other types of subjects do you remember being broadcast in addition to cooperatives? បែបណាដែរដែលគេផ្សព្វផ្សាយអំពីបញ្ហាសហគមន៍ហ្នឹងខ្ញុំមិនចាំយូរណាស់ហើយThank you. Let's talk now about when you returned to Cambodia. When you returned to Cambodia from Hanoi, did you go to Phnom Penh or did you go somewhere else in the country first? ទីក្រុងភ្នំពេញតែម្ដងឬក៏លោកត្រឡប់ទៅធ្វើដំណើរទៅទីណាមុនសិន?ពេលនោះគឺថាខ្ញុំមកតាមផ្លូវអូជីមិញមកចូលឈប់នៅហាណូយហើយបានចេញពីហាណូយមកតាមផ្លូវនោះមកមកភ្នំពេញមកមិនទាន់មកភ្នំពេញទេមកតែមកស្ទឹងត្រែងកាចេះហើយកាត់កំពង់ចាមបានមកដល់ភ្នំពេញDid you spend any time in Kampong Cham working for the party there before you came to Phnom Penh? No, or when you came to Phnom Penh? Kampong Cham had no idea what to do. Kampong Cham was just a little bit of a job and then he came to Phnom Penh.Do you remember an office that was called B20? ចាំមន្ទីរមួយហៅថាមន្ទីរគោមកដែរឬទេ?សូមអធិស្ឋានលោកប្រធានការកែតម្រូវរបស់អ្នកបោប្រែតើលោកមាននៅចាំមន្ទីរមួយឈ្មោះថាមន្ទីរ My question is whether you ever worked at an office that was known as B20 នៅមន្ទីរមួយហៅថាមន្ទីរB20ដែរឬទេខ្ញុំក៏ដែរត្រឡប់មកពីហាណូយវិញនឹងភ្លាមនឹងក៏ដែរលើកដំបូងនឹងខ្ញុំអត់មកឆ្លងតាមB20ទេខ្ញុំមកឆ្លងកំពង់ចាមតែហ្មងកំពង់ចាមហើយមកភ្នំពេញមកB1 Please tell the court what K1 was ជួយជម្រាបជូនអង្គជំរុំជម្រះថាតើមន្ទីរK1 នេះគឺជាមន្ទីរអីដែរមន្ទីរB1គឺជាក្រសួងការបរទេសអ
And the B1 office that you said you went to when you returned from Hanoi, where was it located? You're referring to a location in Phnom Penh, is that correct? លោករញ្ញាតាំងសំណួរសាជាស្រ័យសូមតាំងសំណួរម្ដងទៀតដោយសាក់សៃពុំយល់លោករញ្ញាតាំងសំណួរសាជាថ្មីម្ដងទៀតសំណួរអមាញ់មិញចុងក្រោយនេះព្រោះសាក់សៃស្ដាប់មិនយល់អំពីសំណួរ I may not have heard your complete answer, but the location that you were describing for B1, could you repeat that location? And was this a location in Phnom Penh? Before we talk about the period that you worked at B1 in Phnom Penh, I just want to make sure that before you came to Phnom Penh in April 1975, did you work at an office located in Stung Trong in Kampong Cham province? When was it that you went to work at Stung Trong? Look for Kano Stung Trong, no Knong Chanamnada, no Pelnada. How long were you at Stung Trong and what did you do there? ធ្វើ ការ ងារ នៅ Stung Trong អស់ រយៈ ពេល ប៉ុន្មាន ដែរ ហើយ លោក ធ្វើ អ្វី ដែរ នៅ ទី នោះ? ខ្ញុំ ទៅ Stung Trong បើ តាម ខ្ញុំ ចាប់ គឺ 6 ខែ ហើយ ធ្វើ ការ គឺ ការ គឺ ការ បង្ក បង្កើត ផល ដាំ ទំលោង ដាំ ពោត And was this before or after the country was liberated on 17 April 1975? ខ្ញុំមិនចាំទេ
ពីព្រោះខ្ញុំមិនដឹងពីរំដោះនឹងខ្ញុំនៅសឹងត្រង់ឬក៏ខ្ញុំមកពំពេញហើយDo you remember the name of the office that you worked at in Stung Tren? That lok thveu ka nou Stung Trong nou dai rue te? Dai thveu ka nou Stung Trong hai keu bo nou bo 20. Hai tabong thveu ka nou bo 20 ruoy kraoy mo tiet thveu ka nou bo 15.What was the function of B-20 and B-15? What did they do? B-15 នឹងគឺគេធ្វើបំពេញកាយដែលមានមុខងារធ្វើអ្វីដែរមុខងារនឹងក៏នៅB-20ប្រកបកើតផលនឹងដាំបន្លែដាំស្ពៃដាំត្រប់ដាំអីហ្នឹងហើយដល់ទៅB-15អានឹងរិតតែច្បាស់ណាស់ទៀតគឺដាំបន្លែហើយធ្វើចម្ការ Who is in charge of these two sites B20 and B15 ជាអ្នកគ្រប់គ្រងមន្ទីរទាំងពីរហ្នឹងគឺមន្ទីរB20និងមន្ទីរB15នេះកម្មាភិបាលក៏ហ្នឹងគឺកម្មាភិបាលមកពីមូលដ្ឋានឥឡូវនឹងខ្ញុំភ្លេចឈ្មោះហើយតែឈ្មោះអីទេ During the period you were located at B20 and B15, did you have any contact with the leaders of the party? មានដែលមានទំនាក់ទំនងជាមួយនឹងមេមន្ទីរទាំងនេះដែរឬទេខ្ញុំជាយុទ្ធជនតែគេប្រើឲ្យទៅណាខ្ញុំទៅហ្នឹងឯងDid you also at one point work in Prey Vihear? មួយលោកបានទៅធ្វើការនៅព្រះវិហារតាមមែនទេសូមជម្រាបលោកប្រធានអត់ឮអ្នកបកប្រែច្បាស់ហើយឥឡូវនេះសាក់សីសូមអនុញ្ញាតទៅបន្ទប់ទឹកសូមអញ្ជើញអរជំរាបអនុញ្ញាតជឿនទៅចុះ
អញ្ជើញសាភិញ្ញាបន្តសំណួរហើយសួរសំណួរចុងក្រោយម្ដងទៀតពីព្រោះសាក់សីស្ដាប់មិនបានទេហើយសំណាងសំណាងស្ដាប់ឲ្យបានហើយពិនិត្យគាត់ព្រមបើមិនជាតំណងគាត់ស្ដាប់មិនបានទេហើយសំណាងស្ដាប់បានសំណាងរំលឹកឡើងវិញប្រាប់គាត់ដូចអ្វីដែលបានធ្វើនេះថាគេសួរថាអញ្ចេះប្រាប់គាត់ពីសំណួរទៅដើម្បីឲ្យបានលឿនជាវាងគាត់ស្ដាប់មិនយល់ហើយសំណាងនៅចាំដែរអញ្ចឹងវាអាចបញ្ហានឹងទៅវាអត់អាចបានចម្លើយទេបាទបាទលោកធានសូមអញ្ជើញThank you, Mr. President. What I was asking when we had our break, Mr. Long Naren, is whether after you worked at B-20 and B-15, whether you then moved to Prey Vihear and worked in that area. គឺថាខ្ញុំធ្វើការនៅធ្វើការងារនៅបង20រួចក្រោយមកនៅទៅប15ហើយរួចទៅបានទៅព្រះវិហារ Who asked you to go work in Prey Vihear? អ្នកណាដែលជាអ្នកឲ្យលោកទៅធ្វើការនៅព្រះវិហារព្រះវិហារគឺពេលទៅនឹងគឺថាប្រធានមន្ទីរគេប្រាប់ថាឲ្យថាទៅយ៉ាងម៉េចប៉ុន្តែអ្នកដែលណែនាំទៅព្រះវិហារតើទៅធ្វើអីនោះគឺអាយឧត្តមឃីវសំផនហើយនឹងតាលោកតានួនជាណែនាំថាឲ្យទៅរៀនទៅរៀនសូត្រពីប្រជាជនWhen did you first meet Mr. Nuon Chea? លោកបានជួបលោកនួនជាលើកដំបូងនៅពេលណាគឺនៅពេលហ្នឹងពេលហ្នឹងដែលពេលដែលមុនទៅព្រះវិហារហ្នឹងខ្ញុំបានជួបជាលើកដំបូងហ្នឹងWhere did you meet him? តើលោកបានជួបគាត់នៅទីណាគឺនៅពេលមុនចេញទៅព្រះវិហារខ្ញុំទៅចូលប20សិនគឺនៅកន្លែងនោះឯងដែលជួបលោកតែពីរនាក់នោះឲ្យណែនាំឲ្យទៅធ្វើអីខ្លះទៅព្រះវិហារ Had you metEither Mr. Nuon Chea or Mr. Khieu Samphan before this occasion? Look Nuon Chea nung Look Khieu Samphan no mun pel ni rư ko yang mai. Pel nung khư tha Sakriem vie thu chit chop hai pa la.My question was this the first time that you met Mr. Nuon Chea and Khieu Samphan? Thank you.
យកសំណួរអឺពូថាតើអ៊ំបានជួបលោកនួនជានិងលោកគឺសំផនជាលើកដំបូងឬបាទគឺថាជួបជាលើកដំបូងហ្នឹងWhen you met Nuon Chea and Kusampan at the B20 office, who did you understand they were? What was your understanding as to what their positions were? គាត់ឲ្យដឹងថាមិនអត់ដឹងគឺគាត់ដឹងថាអ្នកដឹកនាំleaders of what សំនួរអ្នកដឹកនាំអ្វីតើលោកដឹងថាជាអ្នកដឹកនាំស្អីដែរមែនទេតើអត់ដឹងជាអ្នកដឹកនាំស្អីទេក៏ប៉ុន្តែការដែលគាត់ណែនាំនោះគឺថាជារបៀបអ្នកដឹកនាំ ថាឲ្យទៅរវាក្តាប់សំណុំពររបស់ប្រជាជនថាតើគាត់ចង់បានអីពេលឯករាជ្យទេហើយកុំឲ្យភ្ញាក់បើបើសនាជិះចប់សង្គ្រាមក៏កុំកុំអាចិនទៀមទីត្រឡប់មកព្រំពេញវិញត្រឡប់មកប20វិញអីហ្នឹងគឺមិនឲ្យទៀមទីទេឲ្យនៅចាំទូលេខ1ទៅទៀតពីដឹកនាំទៅDid they explain why they want did they explain why they wanted you to wait and pray Vihear until they gave you further notice? ចាំនៅព្រះវិហារសិនរហូតដល់មានការជូនដំណឹងជាក្រោយទៀតពេលនោះក៏បានប្រាប់ចាំមិនប្រាប់ថាម៉េចទេគាត់ប្រាប់ថាឲ្យនៅចាំទូលេខទៅសមោណានាដឹងអានេះទៅរឿងមកឈុំក្នុង Where was it that they were able to send telegrams to you in Prae Vihear? គេនៅទីគេអាចផ្ញើសារទូរលេខទៅឲ្យលោកនៅព្រះវិហារបាត់ដោយរបៀបណាដែរសារជាទូរលេខហ្នឹងទៅអមដោយរបៀបណាខ្ញុំមិនដឹងជាផ្ញើគេផ្អើក៏ហ្នឹងមិនដឹងផ្ញើយ៉ាងម៉េចទេក៏ប៉ុន្តែខ្ញុំទៅនៅព្រះវិហារខ្ញុំស្នាក់នៅផ្ទះមីភូមិដូច្នោះលោកមីភូមិហ្នឹងគាត់យកទូលេខសារទូយកសារទូលេខហ្នឹងមកឲ្យWho is the telegram from and what did it say? សារទូរលេខនោះផ្ញើមកពីណាដែរហើយសារទូរលេខនោះគឺគេសរសេរថាម៉េចដែរបន្តែទៅសារទូរលេខនឹងគាត់ទៅប្រាប់ថាឲ្យត្រឡប់មកពេញទៅប្រាប់គេWhat was the telegram sent by Mr. Nuon Chea or Mr. Kusampan? គេផ្ញើទៅលោកតាមដោយលោកនួនជាឬក៏លោកឃីសំផនជាអ្នកផ្ញើទៅលោកឬសារទូលេខនេះមិនមែនផ្ញើមកខ្ញុំទេគឺផ្ញើមកប្រធានភូមិផ្ញើមកកម្មាភិបាលប្រាប់ថាឲ្យខ្ញុំត្រឡប់ទៅម្ពិញវិញ
Just so I'm clear, was this a telegram that told all the cadres there to come to Phnom Penh, or just you? ឲ្យវិលត្រឡប់មកភ្នំពេញឬក៏ប្រាប់តែលោកម្នាក់ទេឲ្យវិលត្រឡប់មកភ្នំពេញពេលនោះគឺថាខ្ញុំទៅក៏ទៅព្រះវិហារនោះមិនទៅតែខ្ញុំម្នាក់ឯងទេគឺថាទៅដូចតាមចំចាំដូច6នាក់ប៉ុន្តែដែលមកចំពោះខ្ញុំគឺតែប្រធានភូមិប្រាប់ខ្ញុំថាឥឡូវណែពូអត់ទាន់ដឹងថាឯករាជ្យឡើយទេគេធ្វើបុណ្យឯករាជ្យរួចហើយនៅពេញហ្នឹងឥឡូវទៅពូត្រឡប់ទៅពេញវិញWhen did you first learn that Phnom Penh, the residents of Phnom Penh had been evacuated? ប្រជាជននៅភ្នំពេញត្រូវបានគេចម្លៀសនៅពេលណាដែលលោកបានដឹងថាគេចម្លៀសប្រជាជនចេញពីទីក្រុងភ្នំពេញWhen did you arrive in Phnom Penh when you returned from Prae Vihear? Well, I was born in Phnom Penh when you returned from Prae Vihear.And were there still people in Phnom Penh at that time, or had the city already been evacuated? តើលោកឃើញថាមានប្រជាជនរស់នៅក្នុងភ្នំពេញខ្លះៗដែរឬក៏ប្រជាជនទាំងអស់ត្រូវបានគេជម្លៀសចេញពីក្រុងភ្នំពេញហើយមិនទាន់ជម្លៀសចេញពីភ្នំពេញឡើយទេពេលហ្នឹងមកដល់ក្រោយនឹងមកខ្ញុំឃើញតែប្រជាជនទៅអុយចេញទៅក្រៅនឹងគាត់បណ្ដឹងជាជំនឿទៅណាអីទៅណាខ្ញុំអត់ដឹងទេហ្នឹងExcuse me. Who was it that took youto Phnom Penh at that time ដែលបាននាំខ្លួននាំលោកមកកាន់ទីក្រុងភ្នំពេញក៏ហ្នឹងគឺថាភាសាពីខាងព្រះវិហារនាំមកភ្នំពេញហ្នឹងWere you surprised when you saw all the people leaving the city? ភ្ញាក់ផ្អើលទេនៅពេលដែលលោកបានឃើញប្រជាជនធ្វើដំណើរចាកចេញពីទីក្រុងភ្នំពេញពេលហ្នឹងមែនតើទៅខ្ញុំអត់ដឹងថាប្រជាជនដែលចេញទៅរពីហ្នឹងជាថាតើប្រជាជនជំនឿទៅទេដូចខ្ញុំអត់ដឹងទេរឿងហ្នឹងDid you ever ask anyone why the city had been evacuated? អ្នកណាម្នាក់ថាហេតុអ្វីបានជាគេចម្លៀសប្រជាជនចេញពីទីក្រុងភ្នំពេញទេ?អត់ទេអត់បានសួរ What were you assigned to do when you arrived in Phnom Penh? គេបានចាត់តាំងឲ្យលោកធ្វើអ្វីដែរនៅពេលដែលលោកបានមកដល់ភ្នំពេញមកដល់កំពេចខ្ញុំឲ្យខ្ញុំមកធ្វើការនៅយកមកដាក់យកខ្ញុំមកដាក់នៅផ្ទះកោងហើយមានផ្ទះដែលសម្រាប់នៅខាងក្រោយហ្នឹង
this curved house, was this part of B1 or the Ministry of Foreign Affairs? ផ្នែកមួយនៃមន្ទីរប20ដែលជាមន្ទីរប1ដែលជាមន្ទីរមួយរបស់ក្រសួងការបរទេសឬមិនមែនទេតាកោងនោះជាមន្ទីរAnd is that the location at which you worked from April 1975 until January 1979? How many people worked at the Ministry of Foreign Affairs? តើលោកដឹងថាមានបុគ្គលិកឬកម្មាភិបាលប្រមាណអ្នកដែរធ្វើការនៅក្រសួងការបរទេសខ្ញុំអត់ដឹងTell us what your role or position was at the Ministry of Foreign Affairs. ខ្ញុំជម្រាបជូនយើងខ្ញុំបានទេលោកមានតួនាទីធ្វើអ្វីដែរនៅក្រសួងការបរទេសនេះក្នុងការបរទេសហ្នឹងខ្ញុំវាយម៉ាស៊ីនតែប៉ុណ្ណឹង What is it that you typed? តើលោកវាយម៉ាស៊ីនហ្នឹងវាយលោកវាយអ្វីដែរវាយអត្ថបទអ្វីដែរបងយូរណាស់ហើយខ្ញុំភ្លេចហើយមិនដឹងជាវាយអីខ្លះទេ Did you have any responsibility for passports during the time you worked for the Ministry of Foreign Affairs? ពេញបែបបត់លិខិតឆ្លងដែនប៉ាសពតនេះដែរឬទេនៅក្នុងពេលហ្នឹងពេលហ្នឹងខ្ញុំមានជួយធ្វើលិខិតឆ្លងដែនដែរគឺតោះលិខិតឆ្លងដែនណាមួយទៅចេញទៅធ្វើការអីក្រៅអីហ្នឹងគឺតោះលិខិតឆ្លងដែនហ្នឹងទៅរួចគេយកបាត់ទៅAnd did you have any responsibility related to passports of people from foreign countries who came to Cambodia? របស់ជនបរទេសដែលត្រូវមកកាន់ប្រទេសកម្ពុជានៅពេលនោះដែរឬទេ?រឿងនេះខ្ញុំអត់មានការទទួលខុសត្រូវអីទេគឺថាគេមកគ្រាន់តែគាត់ឈ្មោះគេតាណាអោពីប្រទេសណាធ្វើអីហើយបងចូលមកកម្ពុជានឹងក្នុងឋានៈជាស្អីតែប៉ុណ្ណឹងThe people that you're talking about who came from abroad, where is it that you spoke to these people? តើលោកបាននិយាយជាមួយនឹងមនុស្សនេះមនុស្សទាំងនេះនៅកន្លែងណាដែរខ្ញុំអត់បាននិយាយជាមួយទេប៉ុន្តែគាត់ទៅគេមកគេមានប៉ាសពតគេហើយគេគាត់ទៅអ្នកដែលធ្វើការនៅកន្លែងហ្នឹងគឺថាមានកម្មវិបាលប្រាប់ថាម្នាក់នេះគេសុំទៅណាអីចឹងសាក់ឆ្នាំដោយណាប្រចាំបានប
Did you have any responsibility of keeping track of foreign diplomats who were visiting Cambodia? During the period you worked at the Ministry of Foreign Affairs, did any of the other people who worked there disappear? ការលោកក្រសួងការបរទេសបាត់ខ្លួនដែរឬទេអានឹងខ្ញុំមិនច្បាស់ទេDo you recall ever seeing any people who were arrested and taken away from the ministry? ក៏នៅចាំកម្មាភិបាលណាដែលត្រូវបានគេចាប់ខ្លួនពីក្រសួងការបរទេសដែរឬទេអត់ទេខ្ញុំអត់ចាំទេទេបាទ Come back to that.Were you ever asked to prepare your own biography while you worked at the Ministry of Foreign Affairs? សរសេរប្រវត្តិរូបសង្ខេបរបស់លោកដើម្បីជូនក្រសួងការបរទេសដែរឬទេ?ដែរ Tell us about who was it that asked you to prepare a biography and why? សូមលោកជួយប្រាប់ខ្ញុំបន្តិចថាតើអ្នកណាជាអ្នកបញ្ជាឲ្យលោកសរសេរប្រវត្តិរូបរបស់លោកនេះហើយសរសេរដើម្បីស្អី?ពេលតែពីខ្ញុំផ្ទាល់ដែលនៅធ្វើការជាមួយគ្នានៅក្នុងទូផនៅក្នុងនៃមន្ទីរក្នុងមន្ទីរក្នុងក្រុមផ្នែកហ្នឹងតែហ្មងWho was your immediate supervisor and what is it that he said to you about preparing a biography? របស់លោកដែលបញ្ជាឲ្យលោកសរសេរប្រវត្តិរូបរបស់លោកនោះប្រធានរបស់ខ្ញុំដែលផ្ទាល់គឺលោកស៊ុនស៊ីគឿនសុចរតាសុខWhat did Mr. Sun Sikon tell you as to why it was that you had to prepare a biography? ស៊ុនស៊ីគឿននឹងបានប្រាប់លោកថាហេតុអ្វីបានជាគាត់ឲ្យលោកសរសេរប្រវត្តិរូបរបស់លោកនេះអត់បានប្រាប់ថាម៉េចទេគាត់ថាឥឡូវសូមឲ្យមិត្តសរសេរប្រវត្តិរូបហើយខ្ញុំក៏សរសេរទៅWere you told by anyone that you had been accused of being CIA? ប្លប់ប្រាប់លោកថាលោកត្រូវបានគេចោទប្រកាន់ថាលោកគឺជាភ្នាក់ងារ CIA ដែរឬទេ?នឹងអត់មានទេខ្ញុំប៉ុណ្ណឹងដល់លោកអៀងសេរីក៏សួរខ្ញុំផ្ទាល់ក៏សួរថាបញ្ចូល CIA ពីកាលមកខ្ញុំថាខ្ញុំអត់មានដែលចូល CIA អីទេបើថាចូលវាស្គាល់ថាជាទេខ្ញុំថាស្គាល់ពីព្រោះរៀនចំនួនគ្នាជាមួយគ្នាហើយលេងបាល់លេងអីលេងបាល់ទាត់ជាមួយគ្នារត់កីឡាខាងរត់ចម្ងាយជាមួយគ្នា
ប៉ុណ្ណឹងWhen was it that Ing Sari asked you if you were CIA? តើលោកអ៊ីងសារីសួរលោកអ៊ំនៅពេលណាដែរថាលោកអ៊ំជា CIA នោះគឺពេលខ្ញុំទៅហាណូយAnd the person that Mr. Ing Sari asked whether you knew, who was that person? That Ing Sari asked the person that I was going to ask him, what was that person?Yes, I'm sorry. You indicated that Mr. Ing Sari had asked you whether you were CIA and also asked you whether you knew a certain person. I wanted you to repeat who the person was that Mr. Ing Sari asked you whether you knew and what did that person do? Who was that person?អ៊ីងសារីសួរថាបុគ្គលទាំងអស់នោះជានរណានោះសូមអ៊ំបញ្ជាក់មកថាលោកបុគ្គលដែលអ៊ីងសារីសួរនោះគឺជានរណាដែរគឺថាគាត់ជាចៅក្រសួងរបស់ខ្ញុំគឺក្រសួងការបរទេសហ្នឹងI'm sorry, I wasn't asking you who Mr. Ing Sari was. I was asking again, could you repeat the name of the person that Mr. Ing Sari asked whether you knew? ថានៅឈ្មោះបុគ្គលទាំងឡាយដែលលោកអ៊ីងសារីសួរលោកអ៊ំថាស្គាល់បុគ្គលទាំងអស់មួយចំនួននោះដែរទេសូមរៀបរាប់ឈ្មោះរបស់បុគ្គលទាំងអស់ដែលលោកអ៊ីងសារីសួរលោកអ៊ំនោះអត់ទេគាត់ទួតាថាជាអ្នកមួយនឹងប៉ុណ្ណឹងហើយខ្ញុំក៏ឆ្លើយថាថាជាមួយនឹងដែរ Who was Thach Chia? សំណួរតើនរណាគេជាថាជានោះថាជាហ្នឹងគឺថាចូលនៅសាលាគរុកសលចំនួនខ្ញុំហើយរៀនប៉ុន្តែរៀនថ្នាក់ខុសគ្នាទេគាត់តែលេងកីឡាលេងអីគឺថាជាមួយគ្នានៅក្នុងរិញក្រុមជាមួយគ្នាគឺលេងឲ្យសាលាគរុវិជាហ្នឹងឯងWhy was Mr. Ing Sari interested in whether you knew Thach Chia? Why was he asking you whether you knew Thach Chia?ស្គាល់ថាជានឹងគឺក្នុងនឹងប្រហែលជាថាជានឹងក៏ដឹងថាថាជាសេអាវិញវានេះក៏មានគេរាយការទៅពីក្រមអីថាខ្ញុំអីចិត្តស្និទ្ធជាមួយនឹងថាជានឹងបានជាលោកអំពីអង្គសេរីក៏សួរខ្ញុំចឹងហ្នឹងWhat did Mr. Thach Chia do during the years after I'm sorry what did Mr. Thach Chia do after April 1975 was he part of the Ministry of Foreign Affairs ពីឆ្នាំថ្ងៃទី17ខែមេសាឆ្នាំ1975តើគាត់ជាកម្មាភិបាលនៅក្នុងក្រសួងការបរទេសដែរឬក៏យ៉ាងម៉េច
គាត់ជានិស្សិតសាស្ត្រាចារ្យផ្នែកអក្សរភាសាបារាំងWas he located in Cambodia after April 1975? And if so, where did he work? ប្រទេសកម្ពុជាក្រោយថ្ងៃទី17ខែមេសាឆ្នាំ1975ដែរឬទេហើយថាតើគាត់ធ្វើការនៅកន្លែងណាដែរក៏ពេលហ្នឹងគឺគាត់ស្នាក់នៅសាលាគ្រូអសាលាគ្រូកសលហ្នឹងឯងពួកគាត់ជានិស្សិតសាស្ត្រាចារ្យដូចនៅរស់នៅសាលាបានអាហាររូបកងអបាយនៅហ្នឹងធម្មតានៅហ្នឹងក្រោយមកទៀតគាត់ទៅណាខ្ញុំមិនដឹងទេ Who is it that told you that Tachia was CIA? គេប្រាប់លោកថាថាជានឹងជា CIA ខ្ញុំអត់ដឹងដែរអានឹងនឹកចេតនាទីប៉ុន្តែរឿងជាយ៉ាងម៉េចបានជាគាត់ស្គូតថាជានឹងមួយរឿងថាជានឹងDid Mr. Ing Sri tell you that Tach Chia had implicated you as a CIA agent? បានឆ្លោយដាក់ថាលោកនឹងជា CIA ដែរតើគាត់មានប្រាប់អញ្ចឹងទេសេរីអត់បានប្រាប់ថាថាជានឹងជាស្អីអីអត់ទេWas it after this conversation with Mr. Ing Sri that you were asked to prepare your biography? លោកអៀងសេរីពីបញ្ហានឹងហើយទើបលោកអៀងសេរីឲ្យទើបគេឲ្យលោកសរសេរប្រវត្តិរូបនឹងមែនដែរឬទេពីដឹងមកគឺថាយកទៅសរសេរប្រវត្តិរូបបើតើពីរឿងនេះពួកខ្ញុំទៅសរសេរមួយឆ្នាំWe have a document that we've identified that I would like to show to you to find out whether this was your biography or part of the biography that you prepared. We'll just have to work out the logistics, but at this point, Mr. President, there is a document that we believe is Mr. Long Mirin's biography that we would like, if possible, to show to him. បាទឥឡូវនេះដល់ម៉ោងសំលមមនឹងជប់សម្រាប់ហើយសម្រាប់ថ្ងៃនេះដូច្នេះការកិច្ចការនីតិវិធីនៃការបង្ហាញចាប់ដើមការបង្ហាញឯកសារហ្នឹងគឺយើងនឹងលើកទៅធ្វើនឹងឯស្អែកចាប់ដើមដំបូងគឺយើងចាប់ដើមពីនីតិវិធីហ្នឹងតែម្ដងអញ្ចឹងអង្គជំរះប្រកាសផ្អាកសម្រាប់កិច្ចដំណើរការសកម្មភាពសម្រាប់ថ្ងៃនេះត្រឹមនេះហើយសកម្មភាពនឹងបន្តទៅ
ព្រឹកថ្ងៃស្អែកចាប់ពេលម៉ោង9ព្រឹកទៅដូច្នេះសូមភិក្ខុនិងសាធារណជនជ្រាបហើយអំឡុងដរិនគឺថ្ងៃស្អែកជួបគ្នានៅម៉ោង9ព្រឹកចាប់ផ្ដើមពីម៉ោង9ព្រឹកព្រឹកទៅហើយអនុរិយមន្ត្រីឃុំឃាំងនាំខ្លួនជនចាប់ចោតទាំង3រូបទៅកាន់មន្ត្រីឃុំឃាំងវិញហើយនឹងហើយនាំគាត់មកកាន់សាធារណការនេះនៅព្រឹកថ្ងៃស្អែកឲ្យបានមុនម៉ោង9ជាកំណត់សូមជើញក្រោកឈរ